សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះរៀងចម្លែកបន្តិចព្រោះវីដេអូថ្ងៃនេះគឺចេញជាទម្រង់ផ្ដេកដោយសារតែនេះគឺជាវីដេអូដំបូងដែលយើងនឹងយកសំណួរដែលអ្នកទាំងអស់គ្នាតម្លាក់នៅក្នុងវីដេអូមួយនេះយកមកឆ្លើយចាំមកថាការពីអាទិត្យមុនពួកខ្ញុំបានតម្លាក់នៅវីដេអូមួយហើយឲ្យអ្នកទាំងអស់គ្នាតម្លាក់នៅសំណួរដែលមានចូលទៅក្នុងវីដេអូហ្នឹងហើយយើងនឹងជ្រើសរើសយកសំណួរណាដែលទទួលបានការ like ច្រើនជាងគេថ្ងៃនេះយើងរកឃើញហើយសំណួរដែលទទួលបានការ like ច្រើនជាងគេរហូតដល់36គឺជាសំណួរដែលបានមកពីបងស្រីម្នាក់ឈ្មោះថាប្រទេសក្រៀមសំណួររបស់គាត់ comment តែមួយទេប៉ុន្តែក្នុងនោះមាន8សំណួរខ្ញុំគិតថាប្រហែលជាមកពីមានច្រើនអញ្ចឹងបើអ្នកទាំងអស់គ្នាចូលចិត្តហើយចង់ដឹងថាតើចម្លើយទៅលើសំណួររបស់គាត់នឹងមានអីខ្លះអញ្ចឹងកុំឲ្យខាត់ពេលយើងនឹងចូលមកឆ្លើយនៅសំណួររបស់គាត់ម្ដងមួយគេសំណួរទី1របស់គាត់សួរថាតើឆ្អឹងក្បាលរបស់កូនចាប់ផ្ដើមរឹងនៅពេលអាយុប្រហែលព្រោះគាត់អត់ចង់ឲ្យក្បាលកូនគាត់សំបែកទេអញ្ចឹងបើគិតមើលទៅឆ្អឹងក្បាលរបស់ទារកគឺផ្គុំឡើងដោយឆ្អឹងទាំងអស់10អញ្ចឹងផ្គុំចូលគ្នាហើយឆ្អឹងទាំងអស់គឺផ្គុំតែអត់ទាន់បានបិទចិត្តទេហើយមានបន្សល់នៅប្រហោង2ខាងមុខនិងក្រោយដែលខ្មែរយើងហៅថាប្រហោយអញ្ចឹងប្រហោយរបស់ឯងគឺមាន2ណាខាងមុខមួយនិងខាងក្រោយមួយខាងមុខធំខាងក្រោយនេះទូចហើយឆ្អឹងទាំងអស់ហ្នឹងគឺនឹងចាប់ផ្ដើមគុំចូលគ្នាហើយបិទចិត្តគេហៅថា fusion ឬក៏បិទចិត្តនៅស្រទាប់ដំណនៅអាយុប្រហែលជា6ឆ្នាំកន្លះទៅ2ឆ្នាំប៉ុន្តែយើងនឹងចាប់ផ្ដើមឃើញថាតម្រងរបស់ឆ្អឹងកូននឹងចាប់ផ្ដើមរឹងបន្តិចម្ដងតាំងពីអាយុ2-3ខែមកម៉េចអញ្ចឹងសួរថាតើពេលណាដែលប៉ះពាល់ដល់តម្រងក្បាលច្រើនជាងគេគឺវាច្រើនគឺខំ6ខែដោយសារតែពេលហ្នឹងគឺទារកគឺគេងរហូតអញ្ចឹងបើសិនជាគេងរហូតគេងទៅខាងណាគឺសំប៉ែតខាងនោះអញ្ចឹងចាប់ពី6ខែទៅតម្រងក្បាលចាប់ផ្ដើមខឹងតិចតួចយើងអត់សូវឲ្យគាត់គេងអញ្ចឹងក៏ចាប់ផ្ដើមលែងមានបញ្ហាទៅលើតម្រងក្បាលរបស់កូនហ្នឹងអញ្ចឹងសួរថាតើធ្វើម៉េចបើសិនជាកូនក្បាលសំប៉ែតហើយអត់មានវិធីទេបើសំប៉ែតហើយមើលពេលដែលវាចាប់ផ្ដើមរឹងហើយក៏គ្មានវិធីក្នុងការកែប្រែតម្រងឆ្អឹងទេប៉ុន្តែបើសិនជាសំប៉ែតនៅក្រោម6ឆ្នាំ6ខែសំទុះយើងនឹងអាចផ្លាស់ប្ដូរឲ្យការគេងរបស់គាត់អញ្ចឹងបើសិនជាទម្លាប់រដងគាត់គេងបែរខ្នងគាត់គេងទៅលើឆ្អឹងក្បាលខាងក្រោយយើងអាចចាប់ផ្ដើមបវល់គាត់មកខាងឆ្វេងខាងស្ដាំដើម្បីធ្វើឲ្យកុំឲ្យមានទម្ងន់ទៅលើតែឆ្អឹងមួយប្រភេទតែប៉ុណ្្នឹងទៅតែឧទាហរណ៍សួរថាចុះបើសិនជាក្បាលកូនសំប៉ែតហើយខ្ញុំត្រូវធ្វើម៉េចទៀតអត់មានអីធ្វើទេហើយក៏អត់មានអីគួរឲ្យបារម្ភដែរដោយសារតែនេះគ្រាន់តែជាទម្រង់របស់ឆ្អឹងក្បាលរបស់ទារកតែមិនមានការប៉ះពាល់ទៅដល់ខួរក្បាលខាងក្រោមមិនមានការប៉ះពាល់ទៅដល់ការលូតលាស់របស់គាត់មិនមានការប៉ះពាល់ទៅដល់ភាពវៃឆ្លាតរបស់គាត់ទៅថ្ងៃអនាគតទេហើយបើនិយាយពីថាស្អាតឬក៏មិនស្អាតវិញជឿខ្ញុំទៅសំប៉ែតក៏ស្អាតដែរក្បាលលោកគ្រូក៏សំប៉ែតដែរសំណួរទី2គាត់សួរថាកូនរបស់គាត់ដេកបែកញើសក្បាលខ្លាំងណាស់អញ្ចឹងពេលយប់ឡើងគាត់តែងតែដាក់កូនទាំងហាត់ទូចមួយនៅពីលើក្បាលរបស់កូនសួរថាតើអានឹងធ្វើឲ្យកូនងាយផ្ដាសាយអត់ត្រូវត្រឡប់ទៅហោមសួរថាតើអ្វីជាផ្ដាសាយអញ្ចឹងផ្ដាសាយគឺជាជំងឺដែលឆ្លងដោយមេរោគ virus មិនមែនជាជំងឺដែលបង្ហាញពីភាពតឹងច្រមុះឬក៏ហៀសបោនោះទេអញ្ចឹងបានន័យថាសម្រាប់ករណីបងស្រីដែលដាក់ដង្ហើមនៅលើក្បាលអូនអ្វីដែលបងនឹងធ្វើឲ្យអូនកើតមានគឺតឹងច្រមុះអាចនឹងឲ្យកូនតឹងច្រមុះតែនឹងមិនបន្ថែមនៅមេរោគចូលទៅខ្លួនគាត់ទេបើសិនជាមិនមានមេរោគនៅជាមួយបរិយាកាសអញ្ចឹងសួរថាតើដាក់ដង្ហើមឲ្យទៅជាផ្ដាសាយអត់ទេតែដាក់ដង្ហើមនឹងឲ្យអូនទៅជាគេងតឹងច្រមុះពិបាកគេងនេះគឺជាមូលហេតុអញ្ចឹងយល់ល្អពួកយើងណែនាំឲ្យដង្ហើមហ្នឹងកុំឲ្យដាក់ចំច្រមុះគាត់កុំឲ្យដាក់ចំក្បាលរបស់គាត់តែបង្វែរវាទៅរកជើងរបស់អូនវិញអញ្ចឹងក្នុងករណីដែលអូនគាត់ស្អុះខ្លាំងទៅការមានខ្យល់ចេញចូលច្រើនយើងបាញ់ដង្ហើមទៅជើងរបស់គាត់បង្កើតឲ្យមានចលនានៃខ្យល់នៅក្នុងបន្ទប់ក៏អូនអាចគេងបានមិនបែកញើសហើយក៏មិនឲ្យគាត់តឹងច្រមុះពិបាកគេងសំណួរទី3របស់គាត់សួរថាតើអាហារដំបូងរបស់ទារកក្រៅពីទឹកដោះម្ដាយគួរតែចាប់ផ្ដើមនៅអាយុប្រមាណអញ្ចឹងដូចជាការណែនាំរបស់ក្រសួងសុខាភិបាលក៏ដូចជាអង្គការសុខភាពពិភពលោកអញ្ចឹងគឺការណែនាំឲ្យចាប់ផ្ដើមញ៉ាំនៅចំណីអាហារក្រៅពីទឹកដោះម្ដាយដំបូងនៅអាយុ6ខែគាត់សួរថាចុះបើកូនខ្ញុំអាយុ4ខែគាត់ចាប់ផ្ដើមរឹងកគាត់ចង់ញ៉ាំហើយគាត់លិតមកលិតកឲ្យតើឲ្យបានអត់សួរថាឲ្យបានអត់គឺគេមានការសិក្សាមួយបើសិនជាឲ្យលឿនពេកមុន4ខែអូនអាចប្រឈមជាមួយនឹងបញ្ហាលើសទម្ងន់នៅថ្ងៃអនាគតឬក៏ភាសាអង់គ្លេសហៅថា obesity នៅលើកូនក្មេងតែបើសិនជាក្រោយពី4ខែមិនទាន់មានការសិក្សាណាមួយទេតែក្នុងនាមខ្ញុំជាគ្រូពេទ្យខ្ញុំក៏អត់ទាន់ណែនាំឲ្យម៉ាក់ចាប់ផ្ដើមនៅចំណីអាហារតាំងពី4ខែទៅដែរទី1យើងបារម្ភជាងគេខ្លាចអូនគាត់អត់ទាន់ទប់ជាប់ទេទី2ការលេបរបស់អូនក៏នៅមានលក្ខណៈមិនពេញលេញនៅឡើយដែរអញ្ចឹងអាចបារម្ភទៅជាឆ្លូកអញ្ចឹងទោះថាតើអូនចាំបាច់ត្រូវការចំណីអាហារនៅអាយុ4ខែនឹងអត់ក្រៅពីទឹកដោះម្ដាយមិនទេអញ្ចឹងគាត់ត្រូវការទឹកដោះម្ដាយតែមួយមុខគាត់ក្នុងកំឡុងពេល6ខែដំបូងអញ្ចឹងសួរថាតម្រូវការគាត់ត្រូវការអត់ទេឲ្យបានអត់ឲ្យបានតែតិច1ម៉ាត់2ម៉ាត់គ្រាន់តែភ្លក់ហើយត្រូវតាមដានមើលប្រយ័ត្នមែនតើខ្លាចគាត់ឆ្លក់សួរថាឲ្យរាល់ថ្ងៃអត់ព្រោះតែកុំអីរងចាំកូន6ខែសិនចាំយើងឲ្យអូខេសំណួរទី4របស់គាត់សួរថាកូនរបស់គាត់បើទឹកដោះម្ដាយអត់ងាយជុះតើត្រូវធ្វើម៉េចតើត្រូវឲ្យថ្នាំអត់បើសិនជាគាត់អត់មានសញ្ញាផ្សេងទៀតដូចហើមពោះដូចមានបញ្ហាយំច្រើនអីសោះចឹងនេះគឺជាសំណួរដែលខ្ញុំបានឆ្លើយហើយនៅក្នុងវីដេអូមួយថ្ងៃមុនចឹងទោះជាបីជាគាត់បើទឹកដោះម្ដាយហើយមិនជុះដូចកូនគេ10ទៅ15ក្នុងមួយថ្ងៃក៏ដោយក៏មិនមានបញ្ហាដែរដោយសារតែទឹកដោះម្ដាយគឺជាសារជាតិមួយដែលអាចបឺតស្រូបយកសឹងតែទាំងអស់ចឹងហើយមានអ្នកក្រុមខ្លះជុះច្រើនមានក្រុមខ្លះ10ថ្ងៃបញ្ជុះម្ដងក៏អត់មានបញ្ហាដែរដរាបណាដែលមិនមានសញ្ញាគ្រោះថ្នាក់ដែលយើងបានរៀបរាប់ក្នុងវីដេអូមុនសំណួរទី5សំណួរយើងចាក់ដោតបន្តិចគាត់សួរថារវាងទឹកដោះម្ដាយនិងទឹកដោះគោតើមួយណាពេលដែលកូនញ៉ាំទៅឆ្លាតជាងការណែនាំពីគ្រូពេទ្យពីពូពេទ្យពីអង្គការសហប្រជាជាតិពីក្រសួងសុខាភិបាលគឺ
គឺមានតែទឹកដោះម្ដាយមួយគត់ដែលជាសារធាតុល្អបំផុតសម្រាប់ទារកទាំងមិនមានសារជាតិណាមួយផ្សេងទៀតដែលអាចមានសមត្ថភាពផ្ដល់ការចិញ្ចឹមនិងការថែទាំបងប្អូនល្អដោយទឹកដោះម្ដាយនោះទេពេលបិទតែនៅលើទីផ្សារមានសារធាតុចិញ្ចឹមផ្សេងច្រើនទៀតដែលព្យាយាមបញ្ចូលនៅសារជាតិដែលចម្បងសម្រាប់ការលូតលាស់របស់គាត់តែក៏មិនបានពេញលេញនិងគ្រប់គ្រាន់ដោយទឹកដោះម្ដាយដែរអញ្ចឹងបើឆ្លើយយ៉ាងខ្លីសម្រាប់ទៅសំណួរមួយនេះគឺមិនមានសារជាតិណាមួយល្អជាងទឹកដោះម្ដាយនោះទេអញ្ចឹងសូមឲ្យបន្តទឹកដោះម្ដាយលើសពី6ខែរហូតដល់2ឆ្នាំហើយបើសិនជាបានយូរជាងនឹងកាន់តែល្អគ្រាន់តែថាបន្ទាប់ពី6ខែទៅយើងចាប់ផ្ដើមត្រូវថែមលើសារជាតិបំពេញបន្ថែមទៀតដែលកុមារត្រូវការសម្រាប់ការលូតលាស់គាត់លើសពីទឹកដោះម្ដាយដែលមានដូចជាប្រភេទ carbohydrate ប្រភេទ protein ល្អ DHA ឬក៏ប្រភេទសារធាតុមួយចំនួនផ្សេងទៀតសម្រាប់ការលូតលាស់ទាំងខួរក្បាលនិងបញ្ញាស្មារតីរបស់គាត់សំណួរទី6របស់បងស្រីគឺសួរថាតើមានអ្វីដែលធ្វើឲ្យងាយស្រួលក្នុងការតាមដានគីឡូរបស់កូនអត់ដើម្បីដឹងថាតើគីឡូកូនគ្រប់ឬក៏អត់គ្រប់អញ្ចឹងទាំងអស់គ្នាគឺធ្លាប់មើលឃើញខ្សែកោងមួយនេះហើយនឹងគេហៅថាខ្សែកោងនៃការលូតលាស់ឬក៏ភាសាអង់គ្លេសថា growth chart ដែលរៀបរៀងដោយអង្គការសហប្រជាជាតិហើយនេះនឹងបញ្ជាក់ប្រាប់ថាកូនបងអ្នកទាំងអស់គ្នាស្ថិតនៅលើខ្សែកោងធម្មតាឬក៏ខ្សែកោងស្តង់ដារដែរឬទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាស្លឹងគីឡូបងអូនអាចគូបកងជាមួយនឹងខ្សែកោងនេះដោយដាក់ទៅតាមអាយុរបស់គាត់ហើយនឹងគីឡូរបស់គាត់ហើយបើសិនជាគីឡូបងអូនស្ថិតលើចំណុចខ្សែបៃតងបានន័យថាគាត់នៅក្នុងកម្រិតស្តង់ដារតែបើសិនជាគីឡូបងអូនស្ថិតនៅក្រោមខ្សែក្រហមខាងក្រោមនេះវាថាគាត់ស្ថិតនៅក្រោមគីឡូខ្លាំងមែនទែនដែលគួរឲ្យបារម្ភឬក៏លើសគីឡូមែនទែនដែលគួរឲ្យបារម្ភនេះគ្រាន់តែជា graph ស្តង់ដារឬក៏គូបស្តង់ដារតែប៉ុណ្ណោះបានន័យថាមិនបញ្ជាក់ប្រាប់ថាអូនមានបញ្ហាទាំងអស់គ្នានោះទេជាពិសេសលើអូនដែលមានគីឡូទាបជាងពណ៌ខ្សែបៃតងបន្តិចឬក៏នៅលើខ្សែក្រហមបន្តិចចាំបាច់ត្រូវការត្រួតពិនិត្យពីគ្រូពេទ្យមុននឹងបញ្ជាក់ប្រាប់ថាគាត់នឹកស្ទើរគីឡូដោយសារអីដោយសារតែគ្រូពេទ្យក្រៅតែពីមើលពីការលូតលាស់ជាគីឡូរបស់គាត់ត្រូវមើលការលូតលាស់ជារួមទៀតតើការលូតលាស់ខួរក្បាលគាត់យ៉ាងណាតើប្រព័ន្ធនៃការសម្រាលរបស់គាត់យ៉ាងណាតើការលូតលាស់តាំងពីដើមរហូតមកដល់ឥឡូវយ៉ាងណាអ្វីដែលយើងចាំបាច់ត្រូវមើលគឺចង់មើលថាតើខ្សែកោងរបស់គាត់តាំងពីដើមរហូតមកដល់ឥឡូវមានការប្រែប្រួលកម្រិតណាអញ្ចឹងដឹងគីឡូតែមួយថ្ងៃតែមួយពេលមិនបានប្រាប់នៅគ្រូពេទ្យព័ត៌មានគ្រប់គ្រាន់ដើម្បីឲ្យគ្រូពេទ្យបញ្ជាក់ថាអូនគីឡូគ្រប់ឬមិនគ្រប់ទេអញ្ចឹងចាំបាច់ត្រូវការការតាមដាននៅក្នុងរយៈពេលមួយអាចជា1ខែ2ខែឬក៏3ខែដូច្នេះហើយបានជាក្រុមគ្រូពេទ្យតម្រូវឲ្យប៉ាម៉ាក់តាមដានគីឡូរបស់កូនពាក្យថាតាមដានបានន័យថាត្រូវតែកត់គីឡូនៅខែដំបូងខែទី2ខែទី3នៅមួយឆ្នាំដើម្បីធ្វើឲ្យគ្រូពេទ្យដឹងថាតើក្នុងកំឡុងពេលនៃការតាមដានបែបនេះការផ្លាស់ប្ដូររបស់គីឡូរបស់គាត់រហូតទៅដល់ណាហើយតើគួរឲ្យបារម្ភឬទេតើគួរតែត្រូវការការព្យាបាលដែរឬទេសំណួរទី7គាត់ថាករណីកូនតូចចូលចិត្តគេងផ្អៀងទៅជាអត្តពលអីអត់ដូចខ្ញុំបានជម្រាបខាងលើអញ្ចឹងថាការគេងផ្អៀងទី1អាចជួយឲ្យទម្ងន់មិនស្ថិតនៅលើក្បាលរបស់គាត់ទាំងស្រុងនៅមួយផ្នែកណាមួយអញ្ចឹងអាចទម្រង់ក្បាលរបស់គាត់មិនមានការផ្លាស់ប្ដូរខ្លាំងទៅផ្នែកខាងណាមួយជាងខាងណាទី2ការគេងផ្អៀងអាចនឹងជួយឲ្យក្នុងករណីដែលទារកក្អែឬក៏មានក្អួតតិចតួចហៀចេញមកក្រៅដោយមិនឆ្លក់ត្រឡប់បកទៅវិញអញ្ចឹងសួរថាការគេងផ្អៀងប៉ះពាល់អត់មិនមានការប៉ះពាល់ទេផ្ទុយទៅវិញអាចនឹងជួយឲ្យទារកគេងបានស្រួលមិនមានបញ្ហាឆ្លក់នៅកំឡុងពេលគាត់គេងជាពិសេសទារកដែលរឹតក្រោមអាយុ3ខែដែលឧស្សាហ៍ក្អែនៅពេលគាត់បើកហើយអញ្ចឹងមិនមានបញ្ហាអីទេសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមឲ្យកូនគេងផ្អៀងប៉ុន្តែសូមកុំផ្អៀងតែមួយកន្លែងអញ្ចឹងព្រោះថាបើសិនជាផ្អៀងតែមួយខាងណាទេធ្វើឲ្យចលនាករបស់គាត់នឹងមានការកំណត់ឬក៏ limited range ធ្វើឲ្យចលនាករបស់គាត់អាចផ្អៀងទៅខាងណាមួយចំហៀងដូច្នេះពេលដែលគេងផ្អៀងត្រូវតែផ្លាស់ប្ដូរគាត់មួយចំហៀងឆ្វេងមួយចំហៀងស្ដាំ